TV ហើយ នៅ ឯកលក្ខណ៍ Prince របស់ វិសាខា ដល់ វិញ បើ វិសាខា ដែល ធ្វើ ជួប គ្នា ជាមួយ បង្កេត នៅ ពាន រង្វាន់ សម្ដេច តេជោ ហ៊ុន សែន ថ្ងៃ នេះ ជួប គ្នា បាទ នៅ ក្នុង សប្ដាហ៍ ដំបូង នៃ ជុំ ទី 2 បាទ លេខ 4 ជើង វិស្ណុ លេខ 9 មួននារា ប្រធាន ក្រុម ពាក់ ស្លាក លេខ 10 ជួត សន្ទៀង លេខ 11 សៀន សុភត្រា លេខ 17 ផាច់សុជា វិឡា លេខ 19 ច្រឹង ច័ន្ទ វិរៈ លេខ 21 សាទី លេខ 22 អ៊ុច បញ្ញាសិទ្ធ លេខ 31 ខុន សេង ថៃ និង លេខ 33 លង មេង ហៅ matches ចំណាបញ្ជូនឲ្យបាទសាទីនិងសន្ទៀងមួយតែតភ្ងៃមាឈើសូសាបច្ចេកយកបាល់វិញតយមួយទៀតពីជ្រឹងច័ន្ទវរៈបន្តទៅត្រីអត់អស់ទេតែដល់ជើងបាត់ពីលុតចាប់បានម៉ូស្លីមពីលុតត្រង់នេះចេញមកសវ៉ាបាល់ចាប់អត់ជាប់ធ្វើឲ្យម៉ូស្លីមមានអាការក្នុងការទាត់បាល់បញ្ចូលទីមួយគ្រាប់បានមុនបាទការទាត់បញ្ចូលទីនាំមុខឲ្យក្រុមភ្នៀវសូលីម៉ូស្លីមនេះទី 9 ហ្វូមីយ៉ាហ្វូមីយ៉ាមើលឃើញផាន់មេក្រាទលីមែនតើត្រង់នេះផាន់មេក្រាយ៉ាងណាដែរធ្វើបល់ខ្លួនមកជុំផាន់មេក្រាទាត់តែម្ដងត្រង់នេះរំលងរបស់ទីលើកចូលទៅប្រកូលទី 1 ត្រង់នេះអីបាទម៉ូស្លីមបាល់ឡងដីមកតែតបាទចម្ងាយប្រហែលជាមិនដល់មួយម៉ែត្រតែមិនដែរមកតែដឹកងះហ្នឹងងះទូលបាល់ទៅបាត់តែម្ដង ខុនសេងថៃសាទីបញ្ជូនទៅសុភៈតាទាត់យកតែម្ដងគេថាសុភៈត្រាបាល់រាត្រង់នេះស្រាលបន្តិចបើចំអង្គរបស់នាងផនិតចូលមកយើងមើលភាពយឺតទៅបាទពីកាថៃទៀងសេងថៃឱកាសបញ្ជូនបាទជម្រើសច្រើនសាទីទាត់ខ្លួនឯងតែម្ដងយើងណាសាទីទាត់មុខចំជំហររបស់បាទ អ្វីដែលសំខាន់គឺអភិសនីកម្ពុជាលេងតែកីឡាករខ្មែរទេយ៉ាងណាដែរត្រីឲ្យបាល់ពេណាល់ទីហើយបាទការបង្កកំហុសរបស់ខ្សែការពារបាទយ៉ាងណាដែរបាទស៊ូសាស៊ីលវ៉ាដូ បាទឡើងមកថាសូសាដែលរកបាទបានការពីនៃនេះជាអ្នកទាត់ខ្លួនឯងតែម្ដងយ៉ាងណាដែរម៉ាថាសូសាអេស៊ីលវ៉ាចុងដៃរបស់គុងពីលុតបន្តិចបាទពីទល់នឹងសូនត្រឹមនាទីទី 48បាទសូសាអេស៊ីលវ៉ាមិនមែនទាត់បាទទាញល្អមែនតើហើយបាទពីលុតក៏ហក់ទៅក៏ត្រូវដែរបាទខ្យល់បាល់នេះប៉ុន្តែចុងដាក់បាទម៉ាត់ ទើសូសាអេស៊ីលវ៉ាបន្តសូទីឡូ 2អាគិសនី 0ក្រុមការងារសូមពេលសម្រាប់បាទ 15 នាទីសិនហើយយើងជួបគ្នានៅវគ្គទី 2បន្តទៀត បាល់លេងបាក់បំផ្លោងត្រង់នេះមានឱកាសកាត់ចូលក្នុងហើយបាទទប់មួយវ៉ាឃីមទាញ ទាញកាត់ចូលក្នុងយុថ្មីពេនអត់តរតាឆ្ងាយជាប់ជើងណានបន្លុកលើកទៅឲ្យត្រង់យ៉ាងណាដែរផនិតអាយ៉ាបាទតិចគ្នាដួលអូយបាទតតទុបទៀតដោយឈឿងវិស្ណុ
បាទតោមួយគីបាយមិញគឺបាទតោមួយគីបាទគាត់បាទប៉ាទាំងគេគ្នាអញ្ញាអត់អីទេផលិតអាចងើបមកលេងបានទៀត bây giờ cả ba khnì mình mà cứ lột tứ rum khan này trăm tỷ chứ mà nhà người ta còn vì sinh nụ trăng ní bà sung kro đã chương này mà đong bà niềng phân hết bà ba tiếp trình này mà đong cả hai kim hong cắt chỗ cắt ban trăng ní ở trình đây xiên sập hết ra ôi khó khổ đau vinh mà tại mình này anh mà cho tọt mà tại khó khổ đau có mấy bàn bầm bơ cơ rộp bật Petra tiên cho khăn ông Petra Petra lên 1-2 Petra bật to tiết là ồn á 1-2 trong này dạng nào đây tổ mộ phân nợt đôi khỏe bao chanh mà vinh nhà cái nào bên đây rồi បាទរិទ្ធសាឡើងវិញពីការប៉ះសង្កេតរបស់សម្បាផនិតជាមួយនឹងសុភត្រានារាបញ្ជូនដឹកឡៃទលីម្ដងមើលហេងខ្ញុំហងហេងខ្ញុំហងទប់កឡោបន្តិចបាទហើយខាតណាត្រង់នេះបាទបញ្ញាសិតតែត1 2ចានទីការខុសគោលដៅបាទបាយមិញមកបលេងសាឲ្យសុភត្រាវិញបាទយាអាចបាទសុភត្រាទៀបជាងវិញ มันเลือกอัดลายมันได้ซอลมุ่ยยานาได้มุ่ยเชิญมามุ่นนาราบาซอลไปนาไปไหนมาว่าตรวจของจงคล้อยมามุ่นนาราตรวจบานมากรอบวิ่งบักสายกาปีกับมุ่นนาราดีว่า ពីដើមមកគាត់មកហ្មងគឺគាត់ប្រយុទ្ធតាបានបាទបញ្ចប់ជាផ្លូវការបាទសូទីឡូអង្គរឆ្នះអាកាសនីកម្ពុជា2-1បាទបាទក្រុមការងាររបស់អាកាសនីកម្ពុជារបស់គ្រូគាត់ បាទជួយនឹងការបញ្ជាក្រុមវិញគាត់ផ្លេចមើលថាអាញាកណ្ដាលបានថែមក៏ប្រាញ្ញាកណ្ដាលបានថែមម៉ោង 5 នាទីរួចហើយចឹងការប្រកួតនេះបានបញ្ចប់